ំណើយពួនបងដល់ណាបងអន់ទះសាចង់យល់ផាំងត្រាស្រីអូនណើយពួនបងដល់ណាបងអន់ទះសាចង់យល់ផាំងត្រាស្រីបងឈរចាំមើលចរណៃបងឈរចាំមើលចរណៃពីព្រឹកដល់ថ្ងៃមិនទាន់ឃើញស្រីឡើយអូនណើយមេត្តាអាចមកស្រស់កែវពន្លកឲ្យបងបានលះហើយលះហើយអូនណើយមេត្តាអាចមកស្រស់កែវពន្លកឲ្យបងបានលះហើយលះហើយបើមិនបានឃើញត្រានត្រាយបើមិនបានឃើញត្រានត្រាយឃើញតែស្រំខ្នើយក៏បងអស់ចិត្តដែរដល់ណាបងអន់ទះសាចង់យល់ផាំងត្រាស្រីអូនណើយពួនបងដល់ណាបងអន់ទះសាចង់យល់ផាំងត្រាស្រីបងឈរចាំមើលចរណៃបងឈរចាំមើលចរណៃពីព្រឹកដល់ថ្ងៃមិនទាន់ឃើញស្រីឡើយអូនណើយមេត្តាអាចមកស្រស់កែវពន្លកឲ្យបងបានលះហើយលះហើយអូនណើយមេត្តាអាចមកស្រស់កែវពន្លកឲ្យបងបានលះហើយលះហើយបើមិនបានឃើញត្រានត្រាយបើមិនបានឃើញត្រានត្រាយឃើញតែស្រំខ្នើយក៏បងអស់ចិត្តដែរ